ត្រីខ្ញុំព្រឺសបល់បាទព្រឺសបល់ស្ញោចគេហៅថាមោទនភាពសម្រាប់អ្នកព្រៃវែងដែលមានក្របពេជ្រដ៏ល្អបាទបទចម្រៀងនេះមានចំណងជើងថាស្ពានសាងស្នេហ៍ដែលជាការបកស្រាយរបស់ប្អូនស្រីក្មួយស្រីសៃសីណាបាទក្មួយស្រីសៃសីណាឥឡូវនេះគឺខ្លាំងជាវីដេអូប្រវត្តិសាស្ត្រហើយដែលមានអ្នកទស្សនាច្រើនបំផុតនៅក្នុង Facebook របស់សម្ដេចតេជោហ៊ុនសែនត្រឹមតែមួយថ្ងៃបាទត្រឹមតែមួយថ្ងៃទេឡើងរហូតទៅដល់10លានដងជាងឯណោះបាទ10លានដងជាងមិនធម្មតាប្រហែលខែប្រហែលចា10លានដង10លានដងច្រើនណាស់បាទគេរៀបផ្សាយជួយបុកអតៈដាក់បាក់ទេសនេះបាទ10លានដងច្រើនមែនទែនបាទអញ្ចឹងវីដេអូដែលសម្ដេចតេជោហ៊ុនសែនលោកបានបង្ហោះកាលពីថ្ងៃទី17បាទខែកក្កដាកន្លងទៅនេះដែលប្រកាសស្វែងរកយុវតីម្ចាស់សំនៀងបុតស្ពានសាងស្នេហ៍ដែលជាបុតនិពន្ធដោយសម្ដេចផ្ទាល់តាក់ទងទៅនឹងជីវិតសម្ដេចតេជោនិងសម្ដេចគតិប្រិទ្ធបណ្ឌិតបានខ្លាយជាវីដេអូប្រវត្តិសាស្ត្រសម្រាប់ Facebook សម្ដេចតេជោដោយសារមានចំនួនអ្នកចូលទស្សនាច្រើនជាងគេបំផុតរហូតជាង10លានដងគឺ10អឹម player បាទ10អឹម player មានតែ10អឹមច្រើនណាប្រិមត្ត10អឹមច្រើនមែនទេបាទតែ10អឹមម្ដងសប្បាយចិត្តសឹងអីទៅនាំទៅ10អឹមមួយថ្ងៃមិន10អឹមហ្នឹងមួយឆ្នាំមួយខែហ្នឹងមួយថ្ងៃ10អឹមបាទអូយមិនធម្មតាទេហើយមិនមែនបញ្ឈប់ត្រឹមតែទស្សនាជាង10អឹមហ្នឹងទេវីដេអូចម្រៀងនេះកំពុងតែទទួលបានការចូលទស្សនាឡើងជាបន្តបន្តទៅទៀតហើយការច្រៀងរបស់បងប្អូនអត់មានអេគ្រីអត់មានការអាដេញទៅបច្ចេកទេសខាងណាមិចសើបាទជួយអបសម្លេងនេះគឺសម្លេងគុកបាទសម្លេងគុកអត់មានអីជួយទេប្រិមិត្តគឺសម្លេងនេះគឺសម្លេងថាស្ដាប់អត់ចំណាយបាទស្ដាប់ហើយស្ដាប់ទៀត100ដងក៏នៅតែព្រោះបាទហើយស្ដាប់លើកដំបូង2 3ដងគឺព្រឺសបល់ហ្មងបាទព្រឺសបល់ហ្មងមានថាដោតចាក់ជាមួយសោតតន្ត្រីអារម្មណ៍របស់អ្នកទស្សនាបាទសតន្ត្រីអារម្មណ៍បាទវាវាបញ្ចូលអារម្មណ៍យើងអ្នកស្ដាប់នេះវាបញ្ចូលអ៊ីនបាទអង់គ្លេសគេអ៊ីនក្នុងហ្នឹងហ្មងអ៊ីនធូបាត់ចម្រៀងអ៊ីនក្នុងហ្នឹងហ្មងអារម្មណ៍យើងវាចាក់ដោតហ្មងបាទវាលងលួចវាស៊ីទៅនឹងអត្តន័យបាទនៃបទចម្រៀងស្ពានសាងស្នេហ៍អញ្ចឹងបាទឥឡូវនេះសម្រាប់អ្នកខេត្តព្រៃវែងក៏បានទទួលសាទរដោយសារតែមានក្របពេជ្រមួយបាទហើយក្របពេជ្រមួយនេះក៏បានគេហៅថាផ្ដល់ជូនអ្វីទៅវិញបាទណែមានសាលារៀនទេណាបាទតិចទៀតយើងមានត្រូវរឿងបន្តណាប្រិមិត្តបាទអញ្ចឹងបន្ទាប់ពីស្គាល់អតសញ្ញាណហើយសម្ដេចតេជោលោកបានព្យាយាមបាទជួបយុវតីសៃសីណាតាមរយៈ Telegram ដើម្បីសួរនាំពីការរៀនសូត្រនិងជីវភាពគ្រួសារព្រមទាំងបានជួយថវិកាខ្លះសម្រាប់ក្មួយស្រីនិងឪពុកម្ដាយហើយបន្ថែមពីនេះសម្ដេចបានយល់ព្រមតាមសំណើរបស់ក្មួយស្រីសៃសីណាបាទយុវតីនេះយុវតីរូបនេះគាត់ស្នើដំបងនៅស្នើតែមិនទេប្រិមិត្តលោកយាយលោកតាអ៊ំប្រមស្រីគឺគាត់អត់តាន់គិតអំពីរូបខ្លួនគាត់ទេគាត់គិតទៅដល់សាលារបស់គាត់នេះទៅសើឆន្ទៈរបស់គាត់មែនទេណាបាទគាត់បាទអញ្ចឹងគាត់សូមសម្ដេចជួយសាងសង់អគារមួយខ្នងនៅវិទ្យាល័យព្រែកភ្នៅបាទស្រុកពីរាំងដែលជាប្រយោជន៍រួមសម្រាប់សិស្សានុសិស្សអញ្ចឹងសម្ដេចបានបកគោលតាមសំណំពោរបស់ក្មួយស្រីបាទសៃសីណាប្រិមិត្តឥឡូវនេះគឺទទួលបានហើយឥឡូវយើងមានសាច់រឿងបន្តទៅទៀតប្រិមិត្តបាទសាច់រឿងបន្តទៅទៀតគឺលោកអភិបាលខេត្តព្រៃវែងបាទលោកបានថ្លែងអំណរគុណបាទយ៉ាងពន់ពេកបាទបំផុតទៅដល់សម្ដេចតេជោនិងសម្ដេចគតិប្រិទ្ធបណ្ឌិតដែលលោកបានជួយសាងសង់អាគារមួយខ្នង30បន្ទប់បាទនៅវិទ្យាល័យព្រែកភ្នៅនិងបានឧបត្ថម្ភថវិកាដល់យុវ
សាសាយស៊ីណាបាទអញ្ចឹងឈ្មោះលោក3ហ៎បាទអញ្ចឹងវិទ្យាល័យព្រែកភ្នៅនេះគឺគាត់តែគេនិតទៅដល់វិទ្យាល័យព្រែកភ្នៅគឺនិតឃើញទៅដល់ក្មួយស្រីបាទទៅហើយបាទលោកសួនសូម៉ាលីនអភិបាលខេត្តព្រៃវែងបានផ្ញើសារគោរពថ្លែងអំណរគុណជូនចំពោះសម្តេចអគ្គមហាសេនាបតីលោកហ៊ុនសែនប្រធានព្រឹទ្ធសភានិងជាប្រធានក្រុមឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចគតិប្របណ្ឌិតដែលសម្តេចទាំងទ្វីលោកបានសម្រេចឧបត្ថម្ភសាលារៀនមួយខ្នង3ជាន់អូ3ជាន់ណាមួយជាន់10បន្ទប់មួយជាន់10បន្ទប់30បន្ទប់ស្របទាំងអស់នៅវិទ្យាល័យព្រៃភ្នៅបាទមិនមែនព្រៃភ្នៅទេព្រៃមិត្តព្រៃភ្នៅនឹងបានពេញចិត្តនៅទឹកដងសំឡេងរបស់យុវសិស្សសាយសីណាដែលបានច្រៀងចម្រៀងមួយបទក្រោមចំណងជើងថាស្ពានសាងស្នេហ៍ដែលបានឧបត្ថម្ភថាវិការទៅដល់យុវសិស្សរូបនេះរួមទាំងក្រុមគ្រូសា15,000 ដុល្លារអាមេរិកបាទ15,000ដុល្លារហើយតាមរយៈលិខិតរបស់លោកស៊ូនសូម៉ាលីនដែលបណ្ដាញព័ត៌មានទទួលបាននៅយប់ថ្ងៃទី18ខែកក្កដាឆ្នាំ2024នេះបានឲ្យដឹងថាតាមនាមក្រុមប្រឹក្សាខេត្តគណៈអភិបាលខេត្តកងកម្លាំងប្រដាប់អាវុធមន្ត្រីរាជការនិងប្រជាពលរដ្ឋនៅក្នុងខេត្តព្រៃវែងខ្ញុំពិតជាមានសេចក្តីរំភើបឥតឧបមាបាទមិនត្រឹមតែអ្នកព្រៃវែងទេសូម្បីតែខ្ញុំអ្នកខេត្តកណ្ដាលក៏រំភើបដូចគ្នាបងប្អូនអ្នកខេត្តទាំងអស់ទូទាំងប្រជាជនកម្ពុជាក៏រំភើបដូចគ្នាដែរបាទហើយនឹងសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតគោរពជូនចំពោះសម្តេចអគ្គមហាសេនាបតីលោកហ៊ុនសែនប្រធានព្រឹទ្ធសភានិងជាប្រធានក្រុមឧត្តមក្រុមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចគតិប្របណ្ឌិតដែលបានពេញចិត្តនៅទឹកដមសំឡេងរបស់យុវសិស្សសាយស៊ីណាដែលជាសិស្សរៀននៅថ្នាក់ទី10បាននៃវិទ្យាល័យព្រៃភ្នៅស្ថិតនៅឃុំព្រៃភ្នៅស្រុកវិរៈខេត្តព្រៃវែងដែលបានច្រៀងបទចម្រៀងមួយបទក្រោមចំណងជើងថាស្ពានសាងស្នេហ៍កាលពីថ្ងៃទី16ខែកក្កដាឆ្នាំ2024កន្លងទៅនៅក្នុងកម្មវិធីប្រឡងជ្រើសរើសយុវជនឆ្នើមដែលរៀបរៀងដោយក្រុមការងារអភិវឌ្ឍយុវជននៅខេត្តព្រៃវែងបាទហើយក៏សូមអរគុណដែលអ្នករៀបចំនៃព្រឹត្តិការណ៍នេះកាលឡើងដែរបាទណាបាទអញ្ចឹងគឺការផ្ដល់ឱកាសទៅដល់ទំពាំងនេះគេហៅទំពាំងគឺទំពាំងដែលមានគុណភាពបាទទំពាំងដែលមានពន្លកមកល្អបាទជ្រងឫស្សីដែលធ្វើឲ្យឫស្សីគឺมันព្រួយបារម្ភនៅថ្ងៃអនាគតបាទมันមិនជាទំពាំងស្អុយទំពាំងស្អុយត្រូវកាត់ចោលអត់ទុកទេនាំឲ្យស្អុយដល់គេទៅទៀតដោយសារតែមានការពេញចិត្តបាទបន្តទៅទៀតណាដោយសារតែមានការពេញចិត្តនឹងអណិតស្រឡាញ់សម្តេចតេជោនិងសម្តេចគតិប្របណ្ឌិតបានឧបត្ថម្ភថាវិការដល់យុវសិស្សសាយស៊ីណានក្រុមគ្រួសារ 15,000 ដុល្លារសហរដ្ឋអាមេរិកព្រមទាំងឧបត្ថម្ភសាលារៀនមួយខ្នងនេះអ្វីដែរបងប្អូនអ្នកប្រិយវិញសប្បាយចិត្តបំផុតជាពិសេសសាសារិសាបាទគណៈគ្រប់គ្រងសាលាព្រៃភ្នៅបាទគឺទទួលបានសាលារៀនមួយក្នុង3ជាន់ហេ3ជាន់សាលាទំនើបបាទ3ជាន់ខ្ញុំកាលមុនរៀនបាទសាលាមួយជាន់មួយជាន់ឯងបាទឥឡូវបងប្អូនក្មួយៗបាទសាសានុសិស្សនៅខាងព្រៃវែងរៀនបានសាលាដែលមានគុណភាពគឺ3ជាន់30បន្ទប់មួយក្នុងមួយជាន់10បន្ទប់មួយជាន់10បន្ទប់បាទទៅដល់ខាងវិទ្យាល័យព្រៃភ្នៅដើម្បីបំពេញតាមតម្រូវការរបស់វិទ្យាល័យបាទអញ្ចឹងលើកមុខលើកមាត់ណាក្មួយស្រីខ្ញុំចង់ឃើញទំពាំងយើងអញ្ចឹងរៀនពូកែបានគាត់មានទេពកោសលផ្នែកសិល្បៈផ្នែកទៅបានអាយុវតីយុវជនបានពលលោកក្រោយដែលគាត់មានចំណេះមានជំនាញទេពកោសលចេះគឺมันអាចមើលរំលងបានទេបានលោកតាលោកយាយអំប្រអំស្រីក៏ជាមោទនភាពរបស់ឪពុកម្ដាយបានឥឡូវបើសួរទៅវិញសំណួរសួរថាពេលដែលយើងមានកូនអញ្ចឹង
បាទដែលមានទេពកោសលដែលគាត់ស្ដាប់ទៅតាមការអប់រំទូន្មានរបស់លោកគ្រូអ្នកគ្រូនៅសាលាគាត់ស្ដាប់តាមអវាទរបស់ឪពុកម្ដាយនៅឯផ្ទះហើយដល់ពេលឈ្មោះបោះសម្លេងចឹងមិនមែនតលមោទនភាពសម្រាប់ក្រុមគ្រួសារតែមួយទេតែវាមោទនភាពសម្រាប់នៅក្នុងខេត្តយើងទាំងមូលរហូតទូទាំងប្រទេសបាទវាផ្ទុយទៅវិញបាទផ្ទុយទៅវិញព័ត៌មានយើងកន្លងមកវាមានមកទូមកចិត្តបាទហើយតែយើងយកមកក៏ដើម្បីផ្សាយដែរដើម្បីឲ្យកំភះគ្នាបន្តិចបាទគេមកគេធ្វើបានហើយអីបានយើងមិនធ្វើបានមកក្រាបតូចនោះបាទឥឡូវមានព័ត៌មានមួយទៀតដែរឥឡូវយើងបញ្ចប់តែព័ត៌មានមួយនេះ